បាទសូមគោរពសួស្តីបងប្អូនជាទីគោរពរាប់អានបាទដែលកំពុងស្វែងរកកង់កីឡាសម្រាប់ជិះហាត់ប្រាណកំសាន្តដើម្បីសុខភាពថ្ងៃនេះខ្ញុំសូមណែនាំសេះអាឡម៉ង់បាទអ្នកចម្បាំងរបស់អាឡម៉ង់បានមកដល់ថ្មីទៀតហើយបងប្អូនបាទ Storm 2បាទ Twitter Storm 2សេះអាឡម៉ង់ design ថ្មីបែប Black Edition បងប្អូនណា design ថ្មីមកហើយបងប្អូនរៀងរៅរដាលប៉ុន្តែជាមួយនឹងពណ៌រំលេចបាទបដោសបកកង់បានពីមុនសបកកង់រៀងពណ៌ទៅដល់គោមកលើកនេះគឺពណ៌ខ្មៅជាមួយនឹង brand Maxis ដល់3បាទដែលមានគុណភាពខ្ពស់បងប្អូនដឹងហើយសបកកង់ Maxis គឺជាសបកកង់ស្តង់ដារអន្តរជាតិដែលល្បីល្បាញកំពុងពេញនិយមជាមួយនឹងតួរបស់ Twitter Storm 2នេះបាទតួរបស់ Twitter គឺផលិតពីកាបោន Nano បងប្អូនកាបោនដែលមានលក្ខណៈស្រាលស្វិតបាទងាយស្រួលជិះបាទស្រាលមែនទែនកង់នេះមិនថាសភាពបរោះសភាពនារីទេគ្រាន់តែយួរដៃមួយគឺរួចតែម្ដងបាទតំនឹងគេគឺស្រាលជាមួយនឹងបូមដែលអុកទុនល្អមកឆ្ងាញ់តែម្ដងបូមជាប្រភេទបូមខ្ចាល់បងប្អូនជាប្រភេទបូមខ្ចាល់ដែលយើងអាចជាវាទុនឬក៏រឹងបាននៅលើដៃនេះបងប្អូនបងប្អូនគ្រាន់តែចុចញ៉ែមកឡប់ឡប់នេះគឺឡប់បូមឲ្យរឹងយើងចង់យកល្បឿនលឿនយើងឡប់បើបងប្អូនជិះផ្លូវកលុកកលាក់អីបោះឡប់ចេញមកគឺថាទុនអុកមកឆ្ងាញ់ចឹងរស់រាន់ឡើងកដោសុខភាពរបស់បងប្អូនដ៏ស្រស់ស្អាតបាទពណ៌ខ្មៅលក្ខណៈ Black Edition បាទអែមតែម្ដងសបកកង់បញ្ជាក់ឡើងវិញសបកកង់ Maxis រង្វង់29បាទរង្វង់កង់29បាទទំហំកង់គឺ 2.1 2.1 បាទតែមើលខ្នងកង់វិញបងប្អូនណាចាំងមកអស់ស្ទះហើយ design មកលើកនេះគឺថាលឹងតែម្ដងតែវិញបងប្អូនភ្លឺឆ្វាចពេលដែលមានពន្លឺគឺដេញព្រាក7ពណ៌ភ្លឺស្អាតមែនទែនបាទឃើញទេស្អាត Twitter តួកាបោនបាទជាមួយនឹងជង្គង់ខាងមុខមានជង្គង់ប្រហោងតាមលេខទេខាងមុខបងប្អូនតាមលេខទេរ៉ែមកឆ្ងាញ់ខាងក្រៅវិញបាទ11លេខបាទ11លេខ SRAM NX បាទគ្រឿង Derailleur SRAM NX នេះគឺផុសអាមេរិកបងប្អូនណា SRAM brand ផុសអាមេរិកបាទដែលមានលក្ខណៈស្តង់ដារអាឡម៉ង់ជាមួយអាមេរិកញាក់សាច់ESP technology បងប្អូនបាទអសរនេះគឺថាក្រើមបងប្អូនណាពេលយើងអូពីលើនេះក្រើមបាទខ្សែនេះគឺខ្សែ M ខ្សែ M ដែលអាចអ្នកជីអាចចាប់ពី1ម៉ែត្រ78ចុះអាចជីបានបាទដោយសារកែបនេះយើងអាចសេរីឡើងចុះបានទៀតបាទដូចនិយាយមិញរង្វង់គឺ29ស្តង់ដារអន្តរជាតិមាន2ពណ៌ពណ៌នេះគឺពណ៌ខ្មៅបាទខ្មៅភ្លឺបងប្អូនបាទភ្លឺស្អាតមែនទែន Storm 2បាទពណ៌នេះគឺពណ៌ខ្មៅពណ៌មួយទៀតវ៉ាវវ៉ាវបាទខ្មៅឌីហ្សាញជាមួយនឹងឆ្នូតក្រហមបងប្អូនតាក់ទាញមែនទែនពោពេញទៅដោយអំណាចបាទខ្មៅក្រហមតាមក្រហម Storm 2បច្ចេកវិទ្យាដូចគ្នាហោះអាឡម៉ង់បច្ចេកវិទ្យាអាឡម៉ង់គ្រឿង brand ផុសអាមេរិក SRAM NX brand ផុសអាមេរិកបាទញាក់សាច់សបកកង់ Maxis បងប្អូន Maxis ហើយកាឡាពោះមានតែកាឡាទូចនេះគឺថាល្អមែនទែនទុនមែនទែនសបកនេះទុនស្វិតມັນងាយបែកគឺថាល្អមែនទែនសបកកង់ Maxis បាទ design មកកាប់សេរីឲ្យបងប្អូនតែម្ដងអញ្ចឹងកាដូសុខភាពរបស់បងប្អូនមកដល់ហើយរស់រាន់ឡើងប្រម៉ូសិនតែ5គ្រឿងទេបងប្អូនប្រម៉ូសិនតែ5គ្រឿងទេថែមជូនមួយឆ្ងាញ់បាទថែមជូនមួយឆ្ងាញ់ free ដឹកជញ្ជូន25ខែក្រុងបាទអរគុណជូនពរឲ្យបងប្អូនសុខភាពល្អរកស៊ីទទួលទានមានបានអ្នកគ្នាអរគុណច្រើនអរគុណ